ខ្ញុំស្គាល់ច្បាស់ណាព្រោះពីដើមអត់មានឡានកៅវាបែនអាភុយសូនឹងទេបាទឥឡូវលោកប៉ូលីសបាទចរាចរជំនាញនៃអត្តកាខណ្ឌកំពូលមកដល់ឥឡូវកំពុងដែរគូសវាសវែងហើយបាទប្រិមិត្តទិញទូនីជនបាទតើណាកោះត្រូវយ៉ាងណាបាទត្រូវគឺម៉ូតូហើយម៉ូតូព្រោះជាប់ក្រោមឡានហើយដល់តែខុសឡានហើយបាទប្រិមិត្តទិញទូនីជននេះជាប់តែម្ដងក្រោមឡានបាទជាប់ពីក្រោមឡានតែម្ដងខ្ញុំឲ្យប្រិមិត្តមើលទស្សនានៅទិដ្ឋភាពផ្ទាល់ពិតជាច្បាស់បាទប៉ុន្តែវាជាសំណាងមួយល្អបំផុតដែរសម្រាប់បរោះដែលជាម្ចាស់ម៉ូតូ Dream Song 014នេះគឺរងរបួសបាក់ជើងបាក់ផ្លូវបាទត្រូវយកទៅទីពេទ្យជាបឋមហើយមិនស្លាប់ទេគេហៅរបួសអន្តរការបាទដូច្នេះមិនស្លាប់ទេប៉ុន្តែមើលយើងមើលមើលបាទនេះគេហៅមហាសំណាង 99.99 សំណាងណាបាទមិនដូច្នោះទេទីរកកុនទេបាទហើយបាទលឿនយ៉ាងនេះបាទយើងមើលទៅផ្លូវធំដែរនៅមុខវត្តកំពូលសាលារៀនកំពូលនេះបាទដែលស្ថិតនៅក្នុងសង្កាត់កន្ទប់បាទខណ្ឌកំពូលរាជធានីភ្នំពេញតាមរយផ្លូវជាតិលេខ4នាថ្ងៃទី9ខែតុលាឆ្នាំ2022បាទប្រិយមិត្តទូទាំងជននេះឥឡូវយើងឃើញថាមើលមើលផ្លូវជាតិលេខ4នេះគឺជាផ្លូវមេផ្លូវសេដ្ឋកិច្ចអាក្រីកុលទីបាទដូច្នេះសេដ្ឋកិច្ចរឹងមាំសេដ្ឋកិច្ចច្រើនមែនទែនដោយសារទំនាក់ទំនងទៅតាមបណ្ដាខេត្តដូចជាកំពតកំពង់សោមបាទកោះកុងបាទផ្នែកភូមិភាគនិរតីពាយ័ព្ទបាទប្រិមិត្តពីទូនជននេះគឺច្រើនមែនទែនបាទឥឡូវនេះឃើញអ៊ូនេះគឺពាក្យនេះឯងបាទសមមន្ទីរសម្រាប់ជាបាលនិងសម្ភពមេតាអូដឹមអញ្ចឹងបរោះដែលរងរបួសធ្ងន់គឺនៅក្នុងឯងយ៉ាងម៉េចដែរបងខ្ញុំមកក្រោយគេសុំសួរបងតិចមើលបងឃើញកើតហេតុនឹងយ៉ាងម៉េចដែរបងហ្នឹងបងដែរអូបុកហ្នឹងតាំងពីកន្លែងទឹមទីពេតហ្នឹងមុខទីពេតហ្នឹងហើយអាមនុស្សខ្ទាតនឹងទីពេតហ្នឹងហ្មងមុខខ្ទាតនឹងទីពេតហ្នឹងហ្មងបើអញ្ចឹងមិននឿយអីទេខ្ទាតហើយចូលហ្នឹងហ្មងអូបាទប្រិមិត្តទូទូនបាទដូច្នេះទេបងនៅពេលដែលបងឃើញមកលឿនមែនទេហ្មងបាទលឿនហើយដូច្នេះឥឡូវតកង់ទៅណាហើយបងខ្ញុំអត់ពុងនេះដែរបើថារឿងកង់គេថាអត់ចោលទេរឿងចេះទៅខ្លាំងអញ្ចឹងហ៎មិនទៅណាទេអញ្ចឹងហ៎បាទបងឃើញលបឿនរថយន្តនេះធំហើយលឿនដូច្នេះហើយម៉ូតូក៏ទៅពីណាវិញដែរអូចេញមួកណាកុំអីបើអត់មានមួកបាទងាប់ចូលបាទមានមួកចប់បាត់ហើយណាដូច្នេះទេគឺស្របទិសគ្នាបាទស្របតាមមកពីនោះទៅបាទបុកពឹងមកអូសមកត្រីនេះតែម្ដងតែមនុស្សខ្ទាតចេញទៅម្ដងទីពីទៀតដើម្បីការដែលជួមទីពីទៀតឲ្យហ្មងទៅខ្ញុំមើលឃើញស្របនេះខ្ញុំថាចូលណាបងបាទអូខេអូបងចរាចរណ៍នៅហ្នឹងឯងអូខេហើយលោកប៉ូលីសរដ្ឋបាលប៉ុស្តិ៍បាទសង្កាត់កន្ទុកបាទឲ្យតាមកជួបគ្នាហើយបងប៉ូលីសសម្បុលសណ្ដែកបាយលុយប៉ូលីសអត់ចឹងអរគុណបងច្រើនណាស់បងណាឡានហ្នឹងបានលឿនណាបាទឥឡូវបងឯងចង់និយាយបាទ
គេអូពីនោះមកបានបាទបាទបាទបងបាទបាទបាទហ្នឹងហើយហ្នឹងហើយអូខេទេដល់នោះនោះបាទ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 ហ្នឹងហើយលើកចូលវេក្លឹបបាទបាទដៃខ្ញុំកាក់ឡាននេះបាទបាទហើយបើអត់កាក់ឡានបើអត់ម៉ូតូចូលក្នុងហ្នឹងណាបាទបាទរត់បាទទៅបាត់ហើយអញ្ចឹងហ៎បាទឥឡូវក្រុមសាច់ញាតិរបស់អ្នករងគ្រោះមកដល់អស់ហើយនៅបងបងក្បាអាចដឹងបានទេហើយក៏មិនទាន់មកដល់ទេអត់ទាន់ដឹងដែរបើនៅក្នុងពេទ្យហ្នឹងបាទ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 នោះបងប្រិមិត្តទូទួលជនតាមការបញ្ជារបស់បងដែលជាអ្នកនៅធ្វើចរាចរណ៍នៅកន្លែងនេះក៏ថានៅបុកតាំងពីកន្លែងទឹមទីពីតហ្នឹងតែម្ដងបាទបុកប៉ាំងខ្ទៀតមនុស្សចេញទៅកន្លែងមុខទីពីតទៅហើយដូចនេះទេអូសម៉ូតូមកប្រហែល 50-60 ម៉ែត្រនេះបាទបាទគាត់ឃើញជាក់ស្ដែងហើយគាត់ថាឡានលឿនស្របទិសគ្នាបាទអញ្ចឹងទេឥឡូវនេះរងរបួសធ្ងន់ហើយហើយសាច់ញាតិមិនដឹងយ៉ាងណាទេបាទបាទសូមជំរាបជូនប្រិមិត្តរបស់យើងណាបាទតាមការបញ្ជារបស់បងផ្ទាល់បាទហើយនេះគឺជារថយន្តនេះហើយបាទរថយន្តនេះគឺអាប៉ែនគេថាក្បាល4ហ្នឹងឯង 4A 20គុត15ភ្នំពេញ 4A 20គុត15អាហ្នឹងផ្នែកខាងក្រោយបាទផ្នែកខាងក្រោយណាអាប៉ែននេះធំមែនតើបាទអាប៉ែនអាបើសអាហ្វុយសូនោះបាទពីដើមហ៎បាទឥឡូវនៅតែមានដែរឡានអស់ហ្នឹងបាទបាទប្រិមិត្តទូទួលករណីដែលបានកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវជាតិលេខ4ក្នុងសង្កាត់កន្ទោកខណ្ឌកំពូលរាជធានីភ្នំពេញដែលបើកបរដោយបរិសម្នាក់ជិះម៉ូតូ Dream Song 014នេះប៉ុន្តែត្រូវបានកិនជាប់កំពៀតខ្ទេចខ្ទីអស់តែម្ដងបាទ014នេះបាទប៉ុន្តែគាត់ថាលឿនតាមបងប្រុសម្នាក់ដែលជាអ្នកធ្វើចរាចរណ៍គាត់ថាលឿនមែនទែនបាទលឿនមែនទែនហើយបណ្ដាលឲ្យកិនប៉ុន្តែខ្ទាតចេញសំណាងល្អត្រង់ខ្ទាតចេញទេបើមិនខ្ទាតចេញទីរកគាត់ទេបាទអើយអត់នៅទេបាទនេះបាទអាហ្នឹងសិតតែបាទមើលមើលបាទបាទភ្នំពេញ 3E0531 ភ្នំពេញ 3E0531 ក្បាលខាងមុខបាទខាងក្រោយមានក្បាល 4A នេះប៉ុន្តែខ្ញុំគិតថាតកងឡាននេះមើលមិនសូវឃើញទេអាចារ្យអង្គភាពបណ្ដាញសារព័ត៌មាន CPN New TV ណាសូមបញ្ជាក់ជូនបងប្អូនប្រិយមិត្តឲ្យទស្សនាជាមួយខ្ញុំទិដ្ឋភាពផ្ទាល់នេះខ្ញុំថាម្ចាស់ឡាននេះមើលមិនសូវឃើញផ្លូវទេហេតុអីពីព្រោះឡាននេះតាំងតួទៅដូចរបៀបបន្ទប់រៀងថាការដែលខោនដូអីទៅវិញមើលទៅបាទបាទមើលមើលមានវាំងនួនពីលើនឹងចង់ជិតហើយហើយវាំងនួនពីក្រោមនេះក៏ជិតដែរណាបាទដូច្នេះរៀងជិតហើយនេះបាទប្រិមិត្តមើលមើលបាទនេះខាងក្រោមហើយនោះខាងលើចេះដូច្នេះអាវាំងនួននេះគឺចង់ជិតហើយហើយតាំងលំអផ្កាអីផ្សេងៗដូចនេះខ្ញុំមើលទៅដូចខុនដូលីសារ៉ៃឬក៏ខុនដូពិសេសពិសេសអីណាទៅហើយណាហើយខ្ញុំគិតថាមើលផ្លូវវាមិនឃើញណាមើលផ្លូវវាមិនឃើញបើវល់អាប៉ាំងហើយជួនកាលស្រាប់តែផ្លត់អាបូតអីឡានធំធំយ៉ាងច្រើនមាននារីនេះអីការដែលរួមដំណើរជីវិតជីវ៉ាជាមួយនៃការធ្វើដំណើរផ្លូវឆ្ងាយយ៉ាងណាអីទៀតអវលាកេះគៀវគៀងគោគេងស្នែស្នងញ៉ែញ៉ងនេះពាកសម្ដីចោលគ្នាចោលសម្ដីក្រលេកមិនច្បាស់យ៉ាងណាមួយវាអាចពាក់ព័ន្ធជាមួយនឹងការដែលវាំងនួនរបៀបជារៀបចំនៅក្នុងខោដូនេះមើលចុះបាទក្នុងកញ្ចក់ឡាននេះបាទក្នុងកន្លែងតកងបើកនេះអញ្ចឹងខ្ញុំគិតថាដូចជាមិន
ាប្រកដីទេមើលទៅប្រិយមិត្តទូទស្សនជនបាទអង្ឹតចិត្តឈឹងបាទវាំងនួនបាំងចង់មើលផ្លូវលៀងឃើញទៅហើយបាទបើកាលណាផ្លូវវាលុកអលាក់ឬក៏ផ្លូវអីទៅអាវាំងនួនអាកានេះវាបោកចុះបោកឡើងអាង្ឹតបាំងមើលមិនឃើញបុកគេបុកឯងងាប់មែនហ្នឹងបាទហើយត្រូវជាមួយនឹងការដែលបើកលបឿននេះវាលឿនទៅទៀតនោះណាបាទតាមព័ត៌មានបឋមអាចារ្យរិទ្ធអង្គភាពបណ្ដាញសារព័ត៌មាន CPN NUTV មិនមែនគ្រាន់តែថាដើម្បីបន្ទោសស្ដីអីទេគឺថាទិដ្ឋភាពជាក់ស្ដែងប្រិយមិត្តហ្វ្រេនហ្វ្រេនអាចនឹងមើលឃើញជាមួយនឹងខ្ញុំផ្ទាល់ដោយម៉ង់សច្ចៈខតែម្ដងបាទយើងមើលឥឡូវការបាំងវាំងនួនអីចិត្តឲ្យប្រហែលខោតទូប្រហែលផ្ទះល្អក្នុងក្បែរវាំងដែរហ្នឹងដូច្នេះទេឲ្យទៅមើលវាពិបាកមើលផ្លូវបាទបាទនេះគ្រាន់តែជាការក្រើនរំលឹករបស់អាចារ្យទេបាទគណិតដែលបានគិតឃើញហើយទិដ្ឋភាពផ្ទាល់มันបំភ្លៃมันបំភ្លើมันបំពៀនมันហ៊ានมันបញ្ជោអីអំពីការពិតទេណាបាទគឺការពិតតែម្ដងប្រិយមិត្តទូទាំងជនហើយខ្ញុំនិយាយហ្នឹងក៏ជាកតិមួយដែរបាទអ្នកប៉ះពាល់ផ្លូវអារម្មណ៍អ្នកដែលបានប្រព្រឹត្តគាត់ខឹងអាចារ្យដែរតែបើអ្នកមិនទាន់បានប្រព្រឹត្តស្ដាប់ទៅថាអាចារ្យនិយាយនឹងទំនងដែរណាហើយដល់តែទំនងមិនអីប្រមាណទេដល់តែជួបរឿងខ្លួនឯងបានដឹងថាអូនៅគឺអាចារ្យ CPNS UTV និយាយថ្ងៃមុននៅសង្កាត់កន្ទុកខណ្ឌកំពូលរាជធានីភ្នំពេញនេះថ្ងៃទី9ខែតុលាឆ្នាំ2022គណៈវេលាម៉ោង 9:30 នាទីគឺត្រឹមត្រូវរបស់គាត់មែនវាអាយងអាយងអាយងអាយានមើលបាទដូចនេះកាញ់មើលវាមិនឃើញផ្លូវវាប្រឡោកវាអីទៅណាបាទខ្ញុំសូមជម្រាបជូនប្រិយមិត្តទូទស្សនិកជនយើងប៉ុណ្ណឹងករណីដែលបានកើតឡើងនេះបាទហើយម្ចាស់ម៉ូតូគឺរងរបួសធ្ងន់នោះចូលទៅមន្ទីរពេទ្យនេះហើយបាទសម្ភពមេដាអូដំនេះបាទប្រិយមិត្តទូទស្សនិកជនបាទហើយការដោះស្រាយយ៉ាងណាគឺមិនទាន់បាននៅឡើយប៉ុន្តែថាតកងមិនទៅណាទេតកងត្រូវបានគេខត់គាត់ដែរគាត់បង្គំថាអូសឡានជាប់គាត់ប្រហែលជាប្រែនដែរហ្នឹងបានដល់ឥឡូវជាប់ម៉ូតូជាប់អីចឹងគាត់ក៏អត់បានទៅណាទេអញ្ចឹងការដោះស្រាយយ៉ាងណាយើងខ្ញុំនឹងអាប់ដេតនៅក្នុង Page CPN NUTV ជាបន្តសម្រាប់ចែកជូនប្រិយមិត្តទូទស្សនិកជនទស្សនានិងស្ដាប់ជាបន្តទៅទៀតនាពេលក្រោយបាទហើយគណៈពេលនេះក៏សូមអរគុណបាទប្រិយមិត្តយើងទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការតាមដានការផ្សាយផ្ទាល់របស់ចារិតអង្គភាពបណ្ដាញសារព័ត៌មាន CPN NUTV បាទហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងបាទករណីដែលកើតហេតុនេះគឺនៅនឹងមុខសាលារៀនអូដំដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4ក្នុងសង្កាត់កន្ទោកខណ្ឌកំពូលរាជធានីភ្នំពេញបាទនាព្រឹកម៉ោង 9:30 នាទីថ្ងៃទី9ខែតុលាឆ្នាំ2022នេះបាទប្រិយមិត្តទូទស្សនិកជនអញ្ចឹងត្រូវបានកិនជាប់ដោយរថយន្តប៉ែនទៅលើម៉ូតូ Dream Song 014មដាលឲ្យបរិសម្នាក់រងរបួសធ្ងន់ត្រូវយកទៅត្រូវយកទៅមន្ទីរនៅមន្ទីរពេទ្យនេះឯងมันបានយកទៅឆ្ងាយទេគឺដួលក្នុងមុខហ្នឹងបាទគឺចូលទៅមន្ទីរពេទ្យនេះតែម្ដងប្រិយមិត្តទូទាំងជនចំណែកខាងលោកប៉ូលីសនៃរដ្ឋបាលប៉ុស្តិ៍សង្កាត់កន្ទោកខណ្ឌកបោរាជធានីភ្នំពេញក៏បានមកដល់កន្លែងកើតហេតុសម្រួលចរាចរណ៍សណ្ដាប់ធ្នាប់រួមជាមួយនឹងផ្នែកចរាចរណ៍ជំនាញនៃអតការខណ្ឌកំពូលផងដែរបាទប្រិយមិត្តទូទាំងជនករណីនេះមានប៉ុណ្ណេះបាទខ្ញុំបាទអាចារ្យសូមអរគុណហើយបើមានពាក្យពេចន៍ខុសឆ្គងជួង